ដោយឡែកអ៊ុយក្រែននេះគឺជាការឈ្លានពានរវាងអ៊ុយក្រែនរុស្ស៊ីនិងអ៊ុយក្រែនហើយក៏វាក្តៅក្រហាយទៅដល់ប្រទេសអឺរ៉ុបផ្សេងៗទៀតដែលនៅជាប់នឹងប្រទេសអ៊ុយក្រែនហ្នឹងអញ្ចឹងទេរឿងហ្នឹងគឺมันអាចនឹងធ្វើឲ្យអ៊ុយក្រែនហ្នឹងស្ងប់ស្ងាត់ឬក៏បាត់ព័ត៌មានបានទេចង់ជម្រាបថាมันอาจហៅថាស្ងាត់ឈឹងអត់មានព័ត៌មានលេចចេញមកខាងក្រៅបានទេដោយសារតែប្រទេសជាច្រើនដែលកំពុងតែព្រួយនិងភ័យពីរឿងសង្គ្រាមនៅអ៊ុយក្រែននេះដោយសារគេមើលឃើញថាមហិច្ឆតារបស់រុស្ស៊ីនឹងរុលទៅមុខហើយឈានទៅដល់ថានឹងយកប្រទេសផ្សេងៗទៀតនេះតាអ្វីដែលខាងលោកខាងលិចគេវិភាគនឹងវាតម្លៃពីព្រោះលោកពូទីក៏មានមហិច្ឆតាក្នុងនោះអ្វីដែលគេវាតម្លៃថាទោះបីជារុស្ស៊ីបានអះអាងនឹងលើកឡើងជារឿយៗថាដោយសារ NATO មិនគោរពនៅពាក្យសម្ដីរបស់ខ្លួនកន្លងមកនៅទីណាបាទថាមិនឲ្យវៀតទីឬក៏ពង្រីកដែនដីរបស់ខ្លួនមកទិសខាងកើតមានន័យថាមកគៀកនឹងរុស្ស៊ីក្នុងនោះនិយាយទៅអង្គការ NATO យកអស់នៅតែអ៊ុយក្រែនមួយគត់អញ្ចឹងធ្វើឲ្យរុស្ស៊ីថាទេនិយាយគ្នាឲ្យតាមិនក៏មិនព្រមស្ដាប់គ្នាអញ្ចឹងមានវិធីមួយគឺលើកទ័ពចូលទៅហ្មងចំខ្លាំងអីអ៊ុយក្រែនតែគាត់ភ្លេចគិតថាច្បាប់អន្តរជាតិការដែលបើយើងពិចារណារឿងផ្លូវច្បាប់ឬក៏ការកតាដែលកើតឡើងរវាង NATO និងរុស្ស៊ីវាខុសគ្នាវាខុសគ្នាត្រង់ថា NATO គេគ្រាន់ថាយកគោលនយោបាយរបស់គេឬក៏ការគៀងគររបស់គេឲ្យបានមកនៅជាមួយនឹងអង្គការ NATO គេនោះតែរុស្ស៊ីអត់សមត្ថភាពដោយសារថាប្រទេសទាំងអស់នោះធ្លាប់នៅជាមួយនឹងសហភាពសូវៀតពីមុនចឹងទេគេអត់ទុកចិត្តការដឹកនាំគោលនយោបាយឬក៏ទុកចិត្តលោកពូទីនអត់ទុកចិត្តលោកពូទីនអញ្ចឹងគេក៏សុខចិត្តចូលជាមួយនឹងអង្គការ NATO ដោយសារថាគេមានឯករាជ្យភាពរបស់គេដូច្នេះគេអាចជ្រើសរើសបានយើងបន្ទោស NATO ក៏មិនបានពីព្រោះ NATO គាត់និយាយឲ្យថាលុះត្រាតែប្រទេសនឹងមានការឯកភាពគ្នាប្រជាជននឹងមានការឯកភាពគ្នាថាឲ្យចូលជាសមាជិករបស់អង្គការ NATO ការពិតនៅទីណាភូមិសាស្ត្រនយោបាយនឹងគឺវាមានគ្រប់ប្រទេសទាំងអស់មហាអំណាចទាំងអស់តែវាអាស្រ័យទៅលើលទ្ធភាពរបស់ប្រទេសមហាអំណាចនីមួយៗនោះទេថាតើអាចធ្វើការចលនាគៀងគរដើម្បីពង្រីកនៅភូមិសាស្ត្រនយោបាយរបស់ខ្លួននឹងឲ្យបានធំតែលោកពូទីនគាត់ប្រឹងដែរធ្វើដែរអត់ឈ្នះតាមនយោបាយការបរទេសឬក៏គៀងគរគាត់លែងលើកទ័ពហ្មងគាត់ដាក់ទ័ពចូលមកហ្មងអញ្ចឹងទេអន្តរជាតិគេមើលទៅឃើញថាវាជាការរំលោភជាការឈ្លានពានហើយខ្លួនជាមហាអំណាចទៀតនោះអានេះគេបានរំលឹកពីអតីតកាលបន្តិចដើម្បីពិគ្រោះលោកពូទីនគាត់នៅតែថាអ្វីដែលគាត់ឈ្លានពានអ៊ុយក្រែននឹងវាអត់ខុសទេដោយសារ NATO ក្បត់ហើយអ៊ុយក្រែនបែកចិត្តតែក្នុងនោះយើងតែងតែនិយាយជារឿយៗថាប្រសិនបើវាមានការរំលោភឬក៏ពង្រីកដែនដីឬក៏អំណាចរបស់ NATO ដូច្នេះគាត់ក៏ត្រូវខំប្រឹងប្រែងដើម្បីពង្រីកឬក៏ទប់ទល់វិញមិនមែនយកអាវុធទៅទប់ទល់គ្នានោះទេគេគ្រាន់តែឈរជេរខ្លួនមិននេះទេយកកភ្លើងបាញ់ភុងអានោះវាគេមិនទាន់ធ្វើអីឲ្យវាដល់ឈឺដល់ម្នាក់នោះផងតែម្នាក់នោះទាញកភ្លើងបាញ់គេភុងគ្រាន់តែគេជេរពីបិមាត់សោះនេះដែលជារឿងដែលអ្នកវិភាគមួយចំនួនវាតម្លៃថាថ្ងៃនេះគេបានចង់ជម្រាបថាគេបានសរសេររួចហើយអ្នកវិភាគសង្គ្រាមនៅអ៊ុយក្រែនអ្នកវិភាគអន្តរជាតិនៅទីណាសង្គ្រាមនៅអ៊ុយក្រែនបាននិយាយថាសង្គ្រាមប្រទេសតែពីរនេះមិនស៊ីសងគ្នាមកទល់ម៉ោងនេះអត់ស៊ីសងគ្នាវាដូចថាមិនឈ្នះមិនចាញ់គ្នាហើយក៏រុស្ស៊ីទៅបីជាថាខ្លួននឹងជាមហាអំណាចហើយចង់យកប្រទេសអ៊ុយក្រែនទាំងមូលមែនក៏ប៉ុន្តែតឹងពិបាកនឹងធ្វើដោយសារអីដោយសារអ៊ុយក្រែនមានជំនួយពីលោកខាងលិចសម្ព័ន្ធមិត្តរបស់គេអញ្ចឹងរុស្ស៊ីខ្លួនឯងនឹងម្នាក់ឯងនឹងមានមិត្ត2 3នាក់ដែរក៏ប៉ុន្តែមិនប្រកាសប្រជាបើមិនឲ្យលុយគេអត់ជួយក៏ខំប្រឹងដែរប្រឹងម្នាក់ឯងនឹងដោយសារអីដោយសារធនធានរបស់គាត់ក៏សម្បូរដែរពីព្រោះគាត់ជាមហាអំណាចទី2នៅលើពិភពលោកខាងយោធាអញ្ចឹងអ្នកវិភាគវាតម្លៃថាអន្តរជាតិវាតម្លៃថាអត់ឈ្នះអត់ចាញ់គ្នាទេ2ហ្នឹងព
រលោកខាងលិចក៏អត់ប្រອບទេថានឹងឲ្យអ៊ុយក្រែនក៏ប៉ុន្តែវាលិចចេញមកទៀតជាលើកដំបូងវាលិចចេញមកពីអីទៀតចេញពីប្រជាជនរបស់អ៊ុយក្រែននោះគាត់ធុញទ្រាន់គាត់មានការធុញទ្រាន់ពីសង្គ្រាមអូសបន្លាយពេកហើយក៏ការជួយរបស់លោកខាងលិចហ្នឹងហាក់បីដូចជាយឺតយ៉ាវជួយក៏ជួយដូចថាវាជួយមិនអស់ពីដៃទៅជើងហើយរុញឲ្យតែទាហានប្រជាជនគាត់ហ្នឹងទៅស្លាប់គាត់រងនៅគ្រាប់មីស៊ីលដ្រូនពីរុស្ស៊ីជារៀងរាល់ថ្ងៃដេកមិនបានសម្រានមិនលក់ដូច្នេះគាត់ពិបាកប្រជាជនអ៊ុយក្រែនទើបជាលើកទី1ដែលមានការបះបោជាក្រុមតូចមិនជាធំទេក៏ប៉ុន្តែមានការបះបោតវ៉ាថាគួរតែលោកសេលីស្គីអត់សប្បាយចិត្តនៅលោកសេលីស្គីដែលជាប្រធាននៃតំបន់របស់អ៊ុយក្រែនហើយបានប្រាប់លោកសេលីស្គីដែលជាប្រធាននៃតំបន់អ៊ុយក្រែនហ្នឹងឆាប់រងឱកាសចរចាជាមួយរុស្ស៊ីទៅដើម្បីបញ្ចប់សង្គ្រាមពីព្រោះពួកគាត់ពិបាកណាស់ឥឡូវនេះអ្វីដែលបង្ហាញឲ្យឃើញថាការតែអូសបន្លាយទៅប្រជាជនកាន់តែធុញទ្រាន់រីឯលោកខាងលិចបើជួយមិនដឹកដល់ទេមិនជួយមិនដល់គេហៅថាមិនពេញដៃពេញជើងទេក៏វាធ្វើឲ្យវាមានវិបត្តិកើតឡើងយ៉ាងដូចនេះប្រិមិត្តយល់ហើយណាទីណាបាទពីអារម្មណ៍របស់ប្រជាជនក៏តែក្នុងនោះលោកខាងលិចគេក៏គិតដែរថាប្រជាជនរបស់គេសំខាន់ជាងអញ្ចឹងបាទលោកពូទីនថាអូសបន្លាយគាត់នឹងមានជោគជ័យលើសមរភូមិលើទឹកដីអ៊ុយក្រែនគាត់គិតថាប្រទេសប្រជាធិបតេយ្យទាំងអស់នោះគេគិតពីប្រជាជនរបស់គេប្រជាជនរបស់គេធំមិនដូចខាងរុស្ស៊ីលោកពូទីនក៏ធំតែគាត់ជាប់ឆ្លាតហើយធ្វើប្រធានាធិបតីអង្គឆ្វេងឆ្វេងអង្គស្ដាំស្ដាំដោយឡែកលោកខាងលិចមានរដ្ឋសភារបស់គេហើយសភារបស់គេមានសម្លេងខុសៗគ្នាមានបកជំទាស់មានបកប្រឆាំងមានអីចឹងទៅនៅក្នុងសភារបស់គេអញ្ចឹងគេអាចស្ដាប់សម្លេងប្រជាជនរបស់គេរួចហើយគេយកមកដើម្បីនិយាយជជែកគ្នានៅឯរដ្ឋសភាហើយបើថារដ្ឋសភាធ្វើមិនចេញទេប្រជាជនអាចធ្វើបាតកម្មបះបោនេះប្រទេសមហាអំណាចប្រទេសអាប្រទេសអ្នកមានអាគេអាចធ្វើបានទេណាប្រទេសអភិវឌ្ឍល្មមៗដូចប្រទេសយើងអញ្ចឹងមកបួលគ្នាធ្វើបាតកម្មដាច់បាយហើយទៀតដាច់បាយហើយគេនៅនោះបាតកម្មមួយខែពីរខែអានឹងអត់បញ្ហាទេតែយើងបាតកម្មហ៊ានបាតកម្មមួយថ្ងៃពីរថ្ងៃហ្នឹងដាច់បាយឡើយអ្នកវិនិយោគគេអត់មកទេគេឃើញអូមានអស្ថិរភាពអានឹងមើលមែនតើទេណាបាទអសភារភាពកុំឲ្យថាអីលោកឆាយានិយាយឃើញទេលោកឆាយានិយាយគេធ្វើបាតកម្មបានអីបានមែនទេទៀតដោយប្រទេសយើងមើលគេហៅថាផ្ទះរបស់យើងមានអីខ្លះចង្គៀងផ្ទះណាភ្លឺផ្ទះនឹងទៀតអញ្ចឹងទេគេមានលទ្ធភាពធ្វើបានដោយសារប្រជាជនគេយល់អំពីអ្វីដែលថាសេរីភាពអ្វីដែលថាប្រជាធិបតេយ្យអញ្ចឹងលោកពូទីនគាត់មើលឃើញចំណុចហ្នឹងណាបិតាប្រជាធិបតេយ្យហ៎តិចទៀតត្រូវហ៎ប្រជាជនជន់កលហើយអ្នកដឹកនាំហ្នឹងពួកយកលុយមកឲ្យអ៊ុយក្រែនអស់ហើយដូចជាសហរដ្ឋអាមេរិកអានេះដោយសារប្រជាជនគេយល់អំពីអ្វីលទ្ធិប្រជាធិបតេយ្យសេរីភាពរបស់គេហើយអ្វីដែលជាបញ្ហាកើតនៅអ៊ុយក្រែនគេយល់ដល់គេយល់ទៅវាអត់សូវមានបញ្ហាអីប្រមាណមានការតវ៉ាខ្លះដែរដែលធ្វើឲ្យមានការយឺតយ៉ាវនៅក្នុងការផ្ដល់ជំនួយទៅដល់ប្រទេសអ៊ុយក្រែនកន្លងមកដែលធ្វើឲ្យអ៊ុយក្រែនបាត់បង់ទឹកដីមួយចំនួនទៀតក៏ប៉ុន្តែសួរថាប្រសិនបើអាមេរិកអត់ជួយអ៊ុយក្រែនអ៊ុយក្រែនខ្ទេចទៀតរុស្ស៊ីស៊ីផុយតែប្រសិនបើអ៊ុយរុស្ស៊ីមិនសំទុះអាមេរិកមិនជួយអ៊ុយក្រែនដោយលោកដូណាល់ត្រាំគាត់ឡើងមកគាត់ថាប្រសាទរបស់គាត់ជាប់ប្រធាននាយកប្រទេសទៀតគាត់នឹងមិនជួយទេអ៊ុយក្រែនឈប់អញ្ចឹងលុយអាប្រមាណ10000លានដុល្លារហ្នឹងគាត់ថាយកមកអភិវឌ្ឍប្រទេសរបស់គាត់ធ្វើនេះធ្វើនោះអញ្ចឹងទៅឯប្រជាជនអាចយល់ឃើញរួមស្រួលហ្នឹងដូណាល់ត្រាំជាប់ទៅទៀតណាបោះឆ្នោតលើក្រោយនេះណាក្រោយនេះតែឥឡូវនេះនិយាយពីព័ត៌មានមិនសាបទេទៀតនៅអាមេរិកបើយើងតាមដានទេណារឿងតុលាការរដ្ឋនេះរដ្ឋនោះដើម្បីនឹងរកវិធីធ្វើយ៉ាងណាគេហៅថាខ្វៃដូណាល់ត្រាំឲ្យបានខ្វៃដូណាល់ត្រាំឲ្យបានពីព្រោះភាកច្រើនគឺគេខាងមន្ត្រីខាងច្បាប់គឺគេមិនចង់ឲ្យលោកដូណាល់ត្រាំវិលត្រឡប់មកធ្វើប្រធានាធិបតីវិញទេពីព្រោះគាត់មានក្តីក្តាំសំណុំរឿងតុលាការច្រើន
តែចម្លែកទៅសហរដ្ឋអាមេរិកប្រធាននេះធ្វើប្តីឬក៏ពេទ្យជនប្រធាននេះធ្វើប្តីមានបញ្ហានៅតុលាការប្តឹងផ្ដាល់មាននៃការហៅខាត់ខ្លួនខាត់អីអញ្ចឹងហ្នឹងនៅតែខ្លាចទៅជាប្រធាននេះធ្វើប្តីបានទៀតវាសេរីភាពអូហូមហាសេរីភាពបីដាសេរីភាពប្រជាធិបតេយ្យតែយើងមើលទៅហាក់បីដូចជាប្រទេសអាមេរិកដែលមានប្រជាជនរាប់រយលានដែរមានតែ2នាក់ដែលមានលទ្ធភាពសមត្ថភាពដឹកនាំប្រទេសហើយយ៉ាងកញ្ចាស់ទៀតក្មេងៗអាមេរិកដូចជាខ្វះសមត្ថភាពក្នុងការចាញ់កម្ពុជាទេសម្ដេចបវរអាយុប៉ុន្មានសម្ដេចបវរជាងលោកនាយកខ្សែជាងធ្វើនាយករដ្ឋមន្ត្រីដឹកនាំប្រទេសយ៉ាងម៉េចវិញកន្លែងហ្នឹងអូខេត្រឡប់មកអ៊ុយក្រែនវិញឥឡូវនេះសមរភូមិកំពុងតែក្តៅហើយរដ្ឋមន្ត្រីក្រសួងការបរទេសរបស់អាមេរិកចុះទៅអ៊ុយក្រែនផ្ទាល់ភ្លាមយ៉ាងស្ងាត់បំផុតបាទទៅជួបជាមួយនៅលូសេនស្គីលោកប្រ៊ីខែនបានសន្យាជាមួយនឹងលោកសេនស្គីថានឹងបញ្ជូនប្រព័ន្ធការពារដែនអាកាសពីព្រោះថាអ៊ុយក្រែនត្រូវការមែនតែនប្រព័ន្ធការពារដែនអាកាសពីព្រោះរុស្ស៊ីភាគច្រើនគឺគាត់ប្រើមីស៊ីលប្រើដ្រូនអញ្ចឹងខាងលើនឹងគឺប្រហោង